របៀបផ្សំពុំប្តីប្រពន្ធផ្សំផ្គុំប្តីប្រពន្ធតាមយាមកលាខ្មែរបុរាណយើងចាស់បុរាណលោកឲ្យយកយាមកលាគឺការដកយកលេខធំទៅដកលេខតូចអញ្ចឹងឆ្នាំជូតតំណាងឲ្យលេខ1ឆ្នាំឆ្លូវតំណាងឲ្យលេខ2ឆ្នាំខាលតំណាងឲ្យលេខ3ឆ្នាំថោះតំណាងឲ្យលេខ4ឆ្នាំរោងតំណាងលេខ5ឆ្នាំម្សាញ់តំណាងឲ្យលេខ6ឆ្នាំមមីតំណាងលេខ7ឆ្នាំមមែតំណាងលេខ8ឆ្នាំវកតំណាងលេខ9ឆ្នាំរកាតំណាងលេខ10ឆ្នាំចតំណាងលេខ11ឆ្នាំកុលតំណាងលេខ12អញ្ចឹងបើសិនជាចង់ផ្សំផ្គុំប្តីប្រពន្ធក្នុងក្បួនយាមកលាហោរាសាស្ត្របុរាណខ្មែរយើងគឺចាស់បុរាណលោកឲ្យយកឆ្នាំដែលមានលេខធំទៅដកឆ្នាំដែលមានលេខតូចបើសិនជាការដកនោះឃើញចម្លើយ1 5 9 11គឺអត់សូវខ្លាចគ្នាទេរៀងរឹងម្នាក់រៀងរៀងខ្លួនតែបើសិនជាដកទៅលទ្ធផលឃើញថាមានលេខ2លេខ4លេខ6លេខ8ល្អណាស់អាចជួយយកអាសាគ្នាទៅវិញទៅមកបានរស់នៅជាសុខមានទ្រព្យហូរចូលច្រើនមានលាភមានជ័យបើសិនជាដកទៅឃើញមានលេខ3លេខ7លេខ10លេខ12មិនសូវល្អទេឆ្លោះគ្នាញឹកមិនសូវខ្លាចមិនសូវគោរពគ្នា